ដូចជានុតថែបានសម្ដែងប្រកាសពីខាងដើមមកឆាកនឹងមានគុណមានគុណរូបកាយរបស់គាត់មានគុណគឺដោយមានព្រមវិជាធម៌ពូនឹងនិងវិសេសគុណគុណដ៏ពិសេសមតាយពុកនឹងពិសេសជាងអ្នកតន្ត្រីទាំងអស់ពីព្រោះគាត់ជាទេវតាខាងដើមគាត់ជាប្រព្រំជាន់ទាបគាត់ជាព្រះកឡោងព្រះក្នុងផ្ទះហើយគាត់ជាអាចារ្យជាអ្នកបង្ហាត់បង្រៀនកូនប្រុសស្រីចេះហូបបាយចេះស្លៀកពាក់ចេះដើរចេះអង្គុយចេះដេកទាំងអស់ហ្នឹងគឺអាស្រ័យមកពីមាតាជាគ្រូអាចារ្យខាងដើមទៅជានុតថែបានពឹកសម្ដែងមកជាការល្អឥឡូវឃើញថាញោមពេញចិត្តពីរឿងធម៌ទេសនាធម៌រយៈប៉ុន្តែញោមស្ដាប់បានគឺបានកើតជាមហាកុសលដែលនុតថែថាថ្ងៃនេះញោមបានលោកសោតធរវែងសោតធរវែងនឹងមកពីចង់ឲ្យបានប្រជញ្ញវែងប៉ិនមានរឿងមួយរឿងវែងនឹងដែរយមជើងវែងលោកញោមនឹកឃើញថាកូននឹងចង់ឲ្យញោមអាយុវែងឲ្យលោកសោតធរវែងប៉ិនថ្ងៃមួយទៅទៅហោមមុនលោកក្មេងអត់បានមានតែលោកចាប់ពី60ឡើងទៅ5អង្គមកគេឲ្យសោតធរវែងសោត2ម៉ោង2ម៉ោងមិនវែងទៅនិយាយមែនប៉ិនខ្លីលោកឯណោះលោកចោះចាប់សោតសោតទឹកដួលអស់3អង្គនៅសល់2អង្គឃើញវែងនិយាយប៉ិនខ្លីលោកនោះវិញទៅហើយនិយាយមួយថ្ងៃមុននៅវត្តអាត្មារីវៀនញោម2នាក់យកឆ្នាំមកអាត្មាទីតាយាយពីរនាក់នឹងអាយុវែងជាងអាត្មាតែមើលសុំមើល10ឆ្នាំនេះមើលនិយាយមួយ10ឆ្នាំគាត់7មុខ7 10និយាយមួយតែ3មុខទេអាត្មាទីតាយាយអាយុឆ្នាំ7មុខអាយុខ្លីព្រោះឆ្នាំច្រើននោះបាទឆ្នាំច្រើនអាយុខ្លីរោគច្រើនជាងគេបាទនិយាយនោះតែ3មុខទេអាយុវែងព្រោះគាត់អត់សូវមានរោគយើអត់ជឿអត់ជឿតែលោកជាទទីខុសអាឆ្នាំច្រើនហ្នឹងអាយុវែងមានតែតែកលខែមកក៏លៀបឆ្នាំច្រើនវាស្ទះអាកំពង់ខ្យល់ស្លាប់មែនតើស្លាប់មែនបានតែលោកទីត្រូវហ្នឹងយីអាហ្នឹងញោមទៅជឿថាឆ្នាំទៅច្រើនហើយហូបច្រើនហើយបើថាធ្ងន់ហ្នឹងបើអញ្ចឹងឃើញថាញោមមួយនេះសម្ដែងឲ្យញោមមកបាសិកាសៅយុទ្ធគេនេះបើលោកសោតធប់ប្រៃវែងទៀតហើយសិទ្ធិពុទ្ធមង្គលពុទ្ធជ័យពុទ្ធជ័យនឹង8មេ8គាថាហើយពុទ្ធមង្គលនឹងគឺមាន38ប្រការហើយញោមបានសោតធប់វែងហើយបានជួបលោកក្មេងទៀតសោតទៅញោមមិនភ័យទេមិនភ័យទាំថាលោកខ្យល់ចាប់ហ្នឹងបើអញ្ចឹងញោមកូនចៅគេនេះញោមស្ដាប់ពធបានហើយគេនេះញោមណាដឹងថាញោមហ្នឹងបានន័យថាបងជិះខ្លីហើយសួរទៀតញោមដឹងថាឧបការដល់គុណហ្នឹងយ៉ាងម៉េចអធិគុណហ្នឹងយ៉ាងម៉េចវិសេសគុណយ៉ាងម៉េចកូនចៅហ្នឹងចាំអត្តន័យក្រុមសារនៃពធទិសនា
ឥឡូវគេធ្វើស្រែគេចង់បានផលស្រូវគេជួញគេចង់បានចំណេញឥឡូវបើធ្វើបុណ្យកតញ្ញូវិញក៏ចង់បានផលពីកតញ្ញូដែរញោមអញ្ចឹងហ្នឹងញោមបើកូនចៅសំខាន់ចង់បានបានធ្វើដឹងបើសិនថាអត់មានផលទេអត់ធ្វើទេអត់ធ្វើទេប៉ុន្តែឥឡូវនេះចង់ដឹងអំពីសម្បត្តិសុវណ្ណថែនៅខាងឆ្វេងព្រោះម៉ោង8កន្លះហើយបើ8កន្លះមកទៅវិញដែរមួយម៉ោងដែរញោមអញ្ចឹងគឺសុវណ្ណថែពីផលគេហៅថាសុខខោវិបាកោផលរបស់បុណ្យផលរបស់បុណ្យគឺនាំមកនូវសេចក្តីសុខឥឡូវចង់ដឹងពីរឿងសម្បត្តិរបស់ញាតិញោមដែលខំប្រឹងធ្វើតបស្នងសងគុណកតញ្ញូថ្ងៃហ្នឹងកតញ្ញូនេះកតញ្ញូព្រះរស់ព្រះរស់ធ្វើបច្ច័យបួនអត់ស្ដាយទេអត់ស្ដាយហើយអត់ហ៊ានប្រមាថទៀតបើអញ្ចឹងគឺតែមានធម៌កតញ្ញូកតវេទិតាធម៌នៅក្នុងចិត្តហ្នឹងតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាកូនដែលមានធម៌កតញ្ញូនឹងត្រូវទទួលយកសម្បត្តិនៅក្នុងពុទ្ធសាសនានេះតើមានសម្បត្តិប្រមាណយ៉ាងសូមរតនានិមន្តគណៈសូមនមស្ការចំពោះគុណនៃព្រះត្រៃរតដោយសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លានមស្ការលោកម្ចាស់គ្រូទាំងពីរព្រះអង្គចម្រើនពរញាតិញោមណាកូន7ចុងក្រោយម៉ោងកាន់តែច្រើនញាតិញោមណាណាចឹងនៅក្នុងបញ្ហាកម្មរបស់លោកម្ចាស់បានសាក់សួរណាកូនប្រុសស្រីញាតិញោមជាពុទ្ធបរិស័ទបានបំពេញនៅបុណ្យកតញ្ញូគឺត្រូវបានទទួលនៅសម្បត្តិ6យ៉ាងណាទី1គឺកតិសម្បត្តិញាតិញោមកត់ទុកទៅណាណាបុណ្យកតញ្ញូឬក៏បុណ្យសេចក្តីល្អផ្សេងផ្សេងនឹងគឺណាធ្វើឲ្យយើងនឹងបានទទួលនៅសម្បត្តិ6យ៉ាងទី1គឺកតិសម្បត្តិណាទី2កាលសម្បត្តិទី3បតិសសម្បត្តិណាទី4កុលសម្បត្តិទី5ឧបធិសម្បត្តិទី6តិធិសម្បត្តិណាសម្បត្តិនឹងបានន័យថាម៉េចណាអ្វីដែលកើតមកអំពីបុណ្យណាកើតមកអំពីការដឹងគុណកើតមកអំពីការតបគុណនឹងធ្វើឲ្យយើងជាកូនប្រុសស្រីញាតិញោមជាពុទ្ធបរិស័ទនឹងមាននៅកតិសម្បត្តិណាកតិសម្បត្តិនឹងកើតនៅកន្លែងណាញាតិញោមកតិនឹងគឺថាកន្លែងដែលត្រូវទៅកន្លែងដែលកើតណាកន្លែងណាដែលហៅថាកតិសម្បត្តិញាតិញោមណាកើតនៅក្នុងកំណើតជាមនុស្សកតិសម្បត្តិទេកតិសម្បត្តិជាទេវតាជាព្រហ្មនឹងគឺជាកតិសម្បត្តិកាលណាដែលអត់មានបុណ្យអត់មានកុសល
ណាបានធ្វើបុណ្យកតញ្ញូបុណ្យបច្ច័យ4ធ្វើទានរក្សាសិលទេវាមានស្អីទៅនាំឲ្យមាននៅកតិសម្បត្តិហ្នឹងអត់ទេណាព្រោះដំណើរជីវិតរបស់ណាបុគ្គលម្នាក់ម្នាក់ហ្នឹងមុននឹងស្លាប់ហ្នឹងមាននិមិត្ត3យ៉ាងយ៉ាងថាកម្មកម្មនិមិត្តនិងកតិនិមិត្តណាអញ្ចឹងដល់ទៅធ្លាប់បានធ្វើបុណ្យបច្ច័យ4ធ្វើបុណ្យកតញ្ញូធ្វើបុណ្យកឋិនរក្សាសិលឲ្យទៀតហ្នឹងណានៅពេលដែលចិត្តស្លាប់ហ្នឹងវាមាននៅកតិនិមិត្តល្អហៅថាកតិសម្បត្តិហ្នឹងណារៀបដល់ចិត្តស្លាប់អ្នកមានបុណ្យយ៉ាងមិនញញយោតែទេវតាគេមកអំពីឋានតែ6ជាន់បរិជ្ជរតមកដូចជាអនាថបណ្ឌិកសេដ្ឋីអញ្ចឹងទេវតាមកចាំទទួលនន្ទយៈឧបាសកអីអញ្ចឹងទេវតាមកចាំទទួលឬក៏អ្នកមានបុណ្យផ្សេងផ្សេងទៀតចង់បង្អោនចិត្តទៅកើតនៅភពភូមិឋានណាក៏បានដែរហ្នឹងហើយអញ្ចឹងបុណ្យហ្នឹងគឺថានាំផលនាំអានិសង្សមកវិញគឺនាំឲ្យយើងនឹងបាននៅកតិសម្បត្តិណាបានកើតជាមនុស្សជាទេវតាជាព្រំតាមកម្លាំងបុណ្យនឹងទី1នឹងហៅថាកតិសម្បត្តិណាកាលណាដែលមាននៅកតិសម្បត្តិហើយយ៉ាងម៉េចញាតិញោមអ្វីអ្វីក៏ត្រូវមានត្រូវបានដែរជាកលែងជាឱកាសបុណ្យឲ្យផលទៀតនឹងនៅក្នុងគម្ពីរអភិធម្មនឹងកាលណាដែលប្រកបដោយសម្បត្តិនឹងគឺជាឱកាសបុណ្យឲ្យផលចុះបើកតិវិបត្តិកើតនៅក្នុងនរកប្រែទេរិឆានអសូរកាយជាកលែងដែលបុណ្យឲ្យផលបានសុខបានចម្រើនទេអត់ទេអញ្ចឹងកាលណាដែលចង់សុខចង់ចម្រើនចង់ប្រសើរនឹងធ្វើបុណ្យទៅធ្វើបុណ្យនឹងបុណ្យបានរៀបចំតតែងឲ្យយើងជួបនៅសម្បត្តិ6យ៉ាងហ្នឹងកតិសម្បត្តិកើតក្នុងមនុស្សទេវតាហ្នឹងគឺជាកលែងដែលបុណ្យឲ្យផលបានកើតនៅក្នុងកំណើតមនុស្សហើយកើតនៅក្នុងកាលណាទៀតញាតិញោមកើតនៅក្នុងកាលៈសម្បត្តិកាលៈសម្បត្តិហ្នឹងគឺថាក្នុងកាលក្នុងពេលវេលាសម័យកាលដែលយើងបានកើតហ្នឹងគឺនៅក្នុងស្រុកដែលសុបោសបាយមានសន្តិភាពមិនកើតទុរភិក្ខមិនកើតគ្រោះរាំងស្ងួតមិនមានណាគ្រោះថ្នាក់អីដោយធម្មជាតិអីវាអត់មានទេណាបានន័យថាស្រុកទេកន្លែងដែលយើងកើតកាលសម័យហ្នឹងគឺជាសម័យដែលមាននៅសេចក្តីសុខមាននៅសន្តិភាពមិនមែនជាសម័យខ្មែរក្រហមម៉ៃពលពតអីទេញាតិញោមណាណាវាសម័យសុខសន្តិភាពសបោសបាយយ៉ាងទៅហ្នឹងគេហៅថាកាលសម្បត្តិណាជាកាលល្អជាឱកាសល្អជាពេលវេលាល្អហើយទី3គឺបតិស័កសម្បត្តិណាបតិស័កហ្នឹងគឺទីកន្លែងដែលយើងកើតហ្នឹងគឺថាវាមិនក្តៅពេកវាមិនត្រជាក់ពេកកន្លែងទឹកដីហ្នឹងវាសម្បូរសម្បត្តិធម្មជាតិសម្បូរអ្វីអ្វីដើម្បីរស់នៅបានជាសុខនឹងប្រទេសសម្បត្តិប្រទេសអាមេរិកសម្បត្តិឯងញាតិញោមណាជាប្រទេសមហាសម្បត្តិហើយហ្នឹងគឺមានសពបែបយ៉ាងណាជាទីកន្លែងមួយដែលគេទំនុកបំរុងចិញ្ចឹមបីបាច់ថែរក្សាយើងឲ្យតាំងពីលុយកាក់ម្ហូបអាហារផ្ទះឲ្យយើងនៅឬក៏ព្យាបាលកែរោគយើងនឹងដោយមិនយកប្រាក់ទៀតគឺជាប្រទេសសម្បត្តិអញ្ចឹងកាលណាដែលមានបុណ្យគឺធ្វើឲ្យជីវិតរបស់យើងនឹងបានជួបនៅកតិសម្បត្តិជួបនៅកាលសម្បត្តិជួបនៅប្រទេសសម្បត្តិ
ហើយមិនត្រឹមតែប៉ុណ្្នឹងទេកើតនៅក្នុងកុលៈសម្បត្តិណាកើតក្នុងតកូលហ្នឹងណាអ្នកមានបុណ្យគឺកើតនៅក្នុងតកូលអីញាតិញោមតកូលសប្បុរសណាតកូលខ្ពង់ខ្ពស់អ្នកមានទ្រព្យសម្បត្តិអ្នកមានធម៌ល្អកើតនៅក្នុងតកូលក្រលំបាកម៉ែឪចិត្តអាក្រក់ខូចខើទៅញាតិញោមណាណាម៉ែឪមិនមែនចេះតែល្អចេះតែស្រឡាញ់កូនមានមេត្តាគ្រប់គ្នាឯណាណាដោយយើងអត់មានបុណ្យមកសពគ្រប់ទេគ្រាន់តែមានបុណ្យតិចតួចឲ្យកើតជាមនុស្សកើតនៅក្នុងតកូលចន្ទឌីលកើតនៅក្នុងត្រកូលមិឆាទិដ្ឋិកើតនៅក្នុងតកូលក្រីក្រលំបាកម៉ែឪអត់ប្រកបដោយធម៌ណាប្រលែងយើងចោលរស់តាមយថាកម្មទៅឬក៏ថាធ្វើបាបកូនចៅនឹងមិនស្រឡាញ់មិនមានសូវមានមេត្តាដូចជាមេត្តាបិតារបស់គេវាអត់បាននៅតកូលសម្បត្តិអត់បាននៅកុលៈសម្បត្តិហើយជីវិតនឹងរកឲ្យបុណ្យឲ្យផលឲ្យចម្រុងចម្រើនបានរៀនសូត្រមានកិត្តិយសគេឈ្មោះមានបុណ្យស័ក្តិទ្រព្យសម្បត្តិអីវាអត់បានព្រោះវាអត់បានសម្បត្តិនឹងកើតនៅក្នុងកុលៈសម្បត្តិក្នុងតកូលក្នុងមេត្តាសប្បុរសក្នុងត្រកូលខ្ពង់ខ្ពស់ចឹងទៅមេត្តាបិតានឹងចិញ្ចឹមបីបាច់ថែរក្សាឲ្យសិក្សារៀនសូត្រមានចំណេះដឹងបានចម្រុងចម្រើនក្នុងជីវិតនឹងមកអំពីបុណ្យកុសលនឹងជួយទំនុកបំរុងទី5នាំឲ្យមាននៅឧបធិសម្បត្តិឧបធិនឹងបានដល់អីញាតិញោមរាងកាយនឹងអវយវៈនឹងពេញបរិបូរគ្រប់គ្រាន់ស្អាតបាតចឹងទៅបើថាមនុស្សស្រីមានឧបធិសម្បត្តិរូបកាយនឹងណាពណ៌សម្បុររាងរៅនឹងស្អាតមានសំណាងញាតិញោមណាណាព្រះជាបានឃើញចឹងទៅស្រឡាញ់ពេញចិត្តឡើងទៅជាកែមហៃសីស្ដេចនៅក្នុងនគរនឹងទៅណាឬក៏ថាអ្នកមានកហបតីសេដ្ឋីអញ្ចឹងទៅគេស្រឡាញ់គេអ្នកមានស័កមានយុសមានសេរីគេរកប្រពន្ធយ៉ាងម៉េចញាតិញោមតើតែស្អាតណាគេយកណាណានឹងមានសម្ដាងអញ្ចឹងមានញាតិមានបងប្អូននេះណាប៉ុន្តែបានរូបសម្បត្តិនឹងឧបធិសម្បត្តិនឹងណាបានមកដល់ទឹកដីអាមេរិកទឹកដីដ៏ប្រសើររស់នៅស្រួលមានការងារធ្វើអាចជួយមេត្តាបិតាក្រុមគ្រួសារអីបានដោយមាននៅឧបធិសម្បត្តិនឹងណាបុណ្យនឹងជួយឧបធិសម្បត្តិនឹងប្រសើរណាស់ញាតិញោមណាសម្បត្តិទាំង6យ៉ាងនឹងណាមួយក៏ប្រសើរដែរកាលណាដែលអត់មានសម្បត្តិទាំង6នឹងទេបុណ្យដែលបានធ្វើហើយអំពីមុនមកវាអត់មានឱកាសឲ្យផលណាសូម្បីតែកើតនៅក្នុងកតិវិបត្តិក៏ដោយប៉ុន្តែកតិវិបត្តិនឹងកើតជាអីញាតិញោមកើតជាសត្វតេរិឆានប៉ុន្តែកើតមកនឹងដោយអំណាចនៃបុណ្យដែលនាំឲ្យមានឧបធិសម្បត្តិនឹងតែកូនឆ្កែកូនឆ្មានឹងស្អាតយ៉ាងម៉េចញាតិញោមម្ចាស់ស្រឡាញ់បីបាច់ខែរសាចឹងទៅឬក៏កើតជាសត្វតេរិឆានជាកតិវិបត្តិទេប៉ុន្តែបានកើតជាសត្វឆ្កែនៅស្រុកអាមេរិកក៏សំណាងដែរញាតិញោមណាមាននរណាវាយមាននរណាធ្វើបាបគេចិញ្ចឹមគេស្រឡាញ់ឲ្យនៅក្នុងផ្ទះស្អាតហើយទៅណាទៅណីជិះឡានដើរលេងជាមួយម្ចាស់ទៀតតែសំបីតែកើតនៅក្នុងកតិវិបត្តិមែនប៉ុន្តែនៅក្នុងប្រទេសសម្បត្តិនៅក្នុងកុលៈសម្បត្តិក្នុងតកោក្នុងគ្រួសារដែលមានចិត្តស្រឡាញ់សប្បុរសហ្នឹងទៅសំបីតែសត្វតេរិឆានហ្នឹងក៏បានសុខដែរកើតគោក្របីត្រូវជួ
រស់អស់រទេះឲ្យគេប៉ុន្តែកើតក្នុងតកូលនៅក្នុងតកូលដែលសពបរោះមានធัวនោះក៏គេប្រើយើងជាសัตว์នឹងម៉ែប៉ុន្តែគេឲ្យស្មៅឲ្យទឹកឲ្យច្បាលមានកលែងដេកស្រួលបួលគេមិនវាយគេមិនធ្វើបាបដែរញាតិញោមណានឹងថាវាមានបុណ្យតិចតួចនោះនាំឲ្យទៅជួបអញ្ចឹងចោទំរំតែយើងបានធ្វើបុណ្យច្រើនធ្វើទានរក្សាសិលដឹងគុណកតញ្ញូបំរើមាតាបិតានឹងសម្បត្តិទាំង6នឹងពេញបរិបូរទៅណាប្រសើរខ្ពង់ខ្ពស់ក្នុងមនុស្សក្នុងទេវតានឹងជួបសុខជួបចម្រើនរហូតដល់ចុងក្រោយនោះតិដ្ឋិសម្បត្តិគឺសំដៅទៅលើសមាតិដ្ឋិការយល់ត្រូវណាយល់ត្រូវទៅលើអីញាតិញោមយល់ត្រូវទៅលើបុណ្យទៅលើបាបទៅលើគុណទៅលើទោសពុទ្ធពធប្រសង់បាបមានបុណ្យមានគុណមានទោសមានអញ្ចឹងជាឧបនិស្ស័យធ្វើឲ្យយើងនឹងសន្សំនៅសេចក្តីល្អតទៅទៀតកើតជាតិណាណានឹងរឹតតែចម្រុងចម្រើនដឹងគុណតបគុណរោដល់ទីបំផុតបានសម្រេចធម៌ជាន់ពូនណាសូមអនុមោទនា